អតិថិជន3ប្រភេទដែលចាយលុយទៅលើការទិញផលិតផលអ្វីមួយជម្រាបសួរបងប្អូនបងប្អូនគ្នាតើបងប្អូនដឹងទេថាអតិថិជនមាន3ប្រភេទដែលចូលចិត្តចាយលុយទៅលើការទិញផលិតផលឬក៏សេវាកម្មអ្វីមួយនៅក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកទៅកាន់បងប្អូនអំពីអតិថិជនទាំង3ប្រភេទនេះជាពិសេសជូនទៅដល់អ្នកលក់ជាពិសេសឬក៏ម្ចាស់អាជីវកម្មតែម្ដងអតិថិជនទាំង3ប្រភេទនោះគឺជាប្រភេទអតិថិជននៅក្នុងចំណែកនៃអតិថិជនឬក៏ចំណែកនៃការធ្វើទីផ្សារដើម្បីជំរុញការលក់របស់ផលិតផលឬក៏សេវាកម្មរបស់បងប្អូនអតិថិជនទាំង3ប្រភេទនោះទី1គឺប្រភេទអតិថិជនដែលចាយលុយចង់បង្ហាញអំពីកិត្យានុភាពជាជាងគុណភាពតើបងប្អូនដឹងទេថាប្រភេទអតិថិជនដែលចូលចិត្តចំណាយលុយដើម្បីចង់បង្ហាញអំពីកិត្យានុភាពជាជាងគុណភាពជាប្រភេទអតិថិជនប្រភេទណាជាទូទៅគាត់គឺជាប្រភេទអតិថិជនដែលចង់បានផលិតផលទាំងឡាយណាដែលអាចបង្ហាញពីភាពលយឆាយភាពស្អាតស្អាតតាក់ទាញរបស់ទៅកាន់គាត់ផ្ទាល់តែម្ដងគាត់មិនសូវផ្ដោតទៅលើគុណភាពប៉ុន្មាននោះទេអានេះប្រសិនបើបងប្អូនជាម្ចាស់អាជីវកម្មឬក៏ជាអ្នកលក់បងប្អូនត្រូវដឹងអំពីប្រភេទអតិថិជនដែលជាចំណែកនៃការលក់របស់បងប្អូនទៅលើផលិតផលតើផលិតផលរបស់បងប្អូនគឺស្ថិតនៅក្នុងចំណែកនៃអតិថិជនប្រភេទនេះដែរឬទេអតិថិជនដែលគាត់ចូលចិត្តទិញទំនិញដើម្បីមកបង្ហាញអំពីកិត្យានុភាពរបស់គាត់ជាទូទៅគាត់មិនសូវផ្ដោតទៅលើគុណភាពប៉ុន្មាននោះទេឲ្យតែទទួលយកបានពីព្រោះថាគាត់ផ្ដោតទៅលើអ្វីដែលធ្វើឲ្យគាត់មានភាពតាក់ទាញឧទាហរណ៍ថាទោះបីជាទំនិញនោះមិនមែនជាទំនិញសុទ្ធឬក៏ទំនិញ branding original ក៏ដោយក៏គាត់ទិញយកមកប្រើប្រាស់ដែរឲ្យតែទំនិញនោះមានរូបរាងប្រាក់ប្រហែលឬក៏ដូចនៅផលិតផលដែលមាន branding ល្បីឬក៏ផលិតផលដែលមានប្រជាប្រិយភាពគាត់នឹងធ្វើការបញ្ជាទិញទៅលើផលិតផលទាំងនោះដែលអាចឲ្យគាត់បង្ហាញអំពីកិត្យានុភាពរបស់គាត់ហើយនេះប្រសិនបើបងប្អូនជាម្ចាស់អាជីវកម្មឬក៏ជាអ្នកលក់ដែលលក់ផលិតផលទាំងឡាយណាដែលត្រូវនឹងប្រភេទអតិថិជនប្រភេទនេះបងប្អូនត្រូវតែចេះបង្ហាញអំពីសម្រស់បង្ហាញអំពីសោភ័ណភាពនៃផលិតផលនោះជាអត្ថភាពទៅកាន់ពួកគាត់ពួកគាត់នឹងពេញចិត្តទិញផលិតផលនេះអំពីបងប្អូនតែម្ដងគឺទៅគឺពួកគាត់ចង់បានតែរបស់ដែលមានតម្លៃសមរម្យប៉ុន្តែមើលទៅហាក់ដូចជារបស់ branding ឬក៏របស់ original ហើយនេះនៅក្នុងទីផ្សារទូទៅនៅក្នុងសង្គមជាក់ស្ដែងប្រសិនបើបងប្អូនជាអ្នកលក់ផលិតផលដែលមានលក្ខណៈត្រូវជាមួយនឹងអតិថិជនប្រភេទនេះបងប្អូនប្រកាសជាអាចលក់ឲ្យពួកគាត់ដោយផ្ដោតទៅលើសោភ័ណភាពនៃផលិតផលនោះជាអត្ថភាពចំណែកប្រភេទអតិថិជនទី2គឺជាប្រភេទអតិថិជនដែលចាយលុយចង់បង្ហាញទាំងកិត្យានុភាពហើយនិងគុណភាពប្រភេទអតិថិជនប្រភេទនេះគឺជាប្រភេទអតិថិជនដែលកម្រហើយមានភាពតិចបំផុតសម្រាប់ផលិតផលរបស់បងប្អូនពីព្រោះថាអតិថិជនប្រភេទនេះគឺគាត់ចង់ទិញនៅផលិតផលទាំងឡាយណាដែលមានគុណតម្លៃហើយនិងមានគុណភាពគាត់មិនសូវបានផ្ដោតតម្លៃនៃផលិតផលនោះជាគោលការណ៍ដំបូងនៃការទិញរបស់គាត់នោះទេជាអត្ថភាពគឺពួកគាត់ផ្ដោតទៅលើគុណតម្លៃនៃផលិតផលផ្ដោតទៅលើគុណភាពនៃផលិតផលទោះបីជាទំនិញនោះមានលក្ខណៈថ្លៃបន្តិចឬក៏តម្លៃថ្លៃសមរម្យក៏ដោយអតិថិជនប្រភេទនេះគឺជាប្រភេទអតិថិជនដែលចូលចិត្តបានរបស់ល្អហើយថ្លៃពីព្រោះថាគាត់ចង់បង្ហាញទាំងកិត្យានុភាពហើយនិងគុណភាពនៅពេលដែលគាត់បានប្រើប្រាស់ទៅលើផលិតផលនោះហើយនេះប្រសិនបើបងប្អូនជាអ្នកលក់នៅផលិតផលដែលមានគុណភាពល្អដែលមានគុណតម្លៃហើយនឹងមាន branding ច្បាស់លាស់ឬក៏របស់យើងហៅថាសុទ្ធឬក៏ original តតែម្ដងគឺជាតម្រូវការរបស់ពួកគាត់ហើយពីព្រោះថាអតិថិជនប្រភេទនេះគាត់ចង់បង្ហាញទាំងកិត្យានុភាពហើយនិងគុណភាពនៃការទិញផលិតផលរបស់គាត់នៅពេលដែលគាត់បានប្រើប្រាស់ឧទាហរណ៍គាត់ចូលចិត្តប្រើរបស់ថ្លៃថ្លៃគាត់ចូលចិត្តប្រើរបស់ដែលមានគុណភាពខ្ពស់ទោះបីជាមានតម្លៃថ្លៃប៉ុណ្ណាក៏ដោយហើយនេះប្រសិនបើជាផលិតផលរបស់បងប្អូន
ដែលមានតម្រូវការជាមួយនឹងប្រភេទអតិជនឬក៏ត្រូវនឹងប្រភេទអតិជនបែបនេះបងប្អូនចូលគិតអំពីការបំពេញនៅគុណតម្លៃហើយនឹងសេវាកម្មទាំងគុណភាពទៅកាន់ពួកគាត់ជាអត្ថភាពពីនោះពួកគាត់នឹងពិចារណាហើយនឹងថាទិញនៅផលិតផលរបស់បងប្អូនផ្ទាល់តែម្ដងហើយនេះក្នុងនាមជាអ្នកលក់ឬក៏ជាម្ចាស់អាជីវកម្មបើសិនបងប្អូនលក់ផលិតផលទៅកាន់ប្រភេទអតិជនប្រភេទនេះចូលបងប្អូនបង្ហាញពីការ respect ឬក៏ការគោរពឲ្យបានច្រើនទៅកាន់គាត់នៅពេលដែលគាត់មកទទួលយកនៅសេវាកម្មឬក៏មកមើលដល់កន្លែងដល់ទីតាំងដល់ showroom ឬក៏នៅលើ online ក៏ដោយហើយអ្វីដែលបងប្អូនត្រូវប្រោតនោះគឺសូមរក្សានៅគុណភាពហើយនឹងគុណតម្លៃឲ្យបាន 100% នៃផលិតផលរបស់បងប្អូននៅពេលដែលបងប្អូនលក់អ្វីទាំងអស់នេះទៅកាន់ប្រភេទអតិថិជនប្រភេទនោះព្រោះថាប្រភេទអតិថិជនលក្ខណៈទី2នេះគឺគាត់មិនសូវជាសូនសានច្រើនទៅលើការតថ្លៃនោះទេហើយប្រសិនបើគាត់ជាអ្នកទិញទៅលើផលិតផលណាមួយហើយគាត់នឹងអាចទិញជាបន្តបន្ទាប់ឬក៏គាត់នឹងអាចក្លាយទៅជា loyalty customer តែម្ដងរបស់ផលិតផលឬក៏ branding របស់បងប្អូនហើយនេះបងប្អូនត្រូវតែរក្សាប្រភេទអតិថិជនទាំងនេះឬក៏ប្រភេទនេះឲ្យបានល្អប្រសើរបំផុតមិនថាប្រភេទអតិថិជនទី1ឬក៏ទី2ក៏ដោយគឺវាអាស្រ័យទៅលើកម្រិតនៃផលិតផលរបស់បងប្អូនថាតើចំណែកនៃអតិថិជនប្រភេទណាដែលវាស័ក្តិសមជាមួយនឹងផលិតផលរបស់បងប្អូនហើយដូចនេះចំណែកដែលខ្ញុំលើកឡើងទៅកាន់បងប្អូនពីចំណែកខាងលើនេះគឺចង់បង្ហាញបងប្អូនស្វែងយល់អំពីថាតើផលិតផលរបស់យើងស័ក្តិសមជាមួយនឹងប្រភេទអតិថិជនប្រភេទណាហើយប្រភេទអតិថិជនទី3នេះគឺជាប្រភេទអតិថិជនដែលគាត់ត្រូវការកណ្ដាលគឺទាំងគុណភាពក៏សមរម្យការបង្ហាញកិត្តិយសភាពក៏សមរម្យបានន័យថាប្រភេទអតិថិជនប្រភេទនេះគាត់មិនសូវជាចង់បានលុយឆាយពេកទេឬក៏គុណភាពខ្លាំងពេកទេគឺគាត់ទិញទៅតាមទឹកលុយរបស់គាត់ហើយប្រភេទអតិថិជនប្រភេទនេះគឺក៏មិនសូវមានច្រើនប៉ុន្មានដែរប៉ុន្តែប្រសិនបើគាត់បានទៅដល់ទីតាំងឬក៏ធ្វើការបញ្ជាទិញលើផលិតផលរបស់បងប្អូនបងប្អូនគួរតែបង្ហាញពីការយកចិត្តទុកដាក់ទៅកាន់គាត់ឲ្យបានខ្ពស់ពីព្រោះថាប្រភេទអតិថិជននៅកណ្ដាលនេះទូទៅគាត់មានភាពភ័យខ្លាចក្នុងការជ្រើសរើសក្នុងការទិញក្នុងការតថ្លៃសពបែបយ៉ាងហើយនេះក្នុងនាមយើងជាអ្នកលក់ឬក៏ម្ចាស់អាជីវកម្មនៅពេលដែលយើងលក់ទៅកាន់ប្រភេទអតិថិជនទី3នេះបងប្អូនត្រូវតែបង្ហាញពីភាពកក់ក្ដៅនឹងការយកចិត្តទុកដាក់ទៅកាន់ពួកគាត់ពីព្រោះថាពួកគាត់អាចមានភាពភ័យខ្លាចច្រើនទៅលើការទិញដូចនេះអតិថិជនទាំង3ប្រភេទខាងលើតើមួយណាដែលត្រូវជាមួយនឹងកម្រិតនៃផលិតផលរបស់បងប្អូនការចូលរួមរបស់ខ្ញុំគឺចង់បង្ហាញហើយនឹងចែករំលែកខ្លះអំពីប្រភេទអតិថិជនទាំង3ប្រភេទនេះប្រសិនបើយើងលើកឡើងនៅក្នុងការលក់គឺស្ថិតនៅក្នុង customer segmentation ឬក៏ការកាត់ចំណែកទីផ្សារគឺយើងត្រូវដឹងអំពីចំណងចំណូលចិត្តរបស់អតិថិជនពណ៌សម្បុរយើងត្រូវដឹងអំពីគុណភាពជីវិតរបស់គាត់យើងត្រូវដឹងអំពីកម្រិតនៃលទ្ធភាពរបស់ពួកគាត់នៅក្នុងចំណុចនេះហើយនេះប្រសិនជាបងប្អូនជាអ្នកធ្វើទីផ្សារបងប្អូនអាចយកប្រភេទអតិថិជនទាំង3ប្រភេទនេះដាក់ចូលនៅក្នុង customer segmentation ហើយធ្វើវាជា relationship ជាមួយនឹងផលិតផលរបស់យើងតើចំណែកនៃទិន្នន័យណាមួយដែលស័ក្តិសមជាមួយនឹងផលិតផលរបស់យើងហើយបងប្អូនអាចបែងចែកជាផែនការទៅលើការលក់ហើយនឹងការធ្វើទីផ្សារតាមរយៈ customer target ឬក៏អតិថិជនគោលដៅដែលបងប្អូនចង់ចាប់ទៅតាមកម្រិតនៃផលិតផលឬក៏សេវាកម្មរបស់យើងរៀងៗខ្លួនជាចុងក្រោយសូមអរគុណចំពោះបងប្អូនទាំងគ្នាការចូលរួមរបស់ខ្ញុំដែលមានវត្តមាននៅពេលនេះគឺចង់បង្ហាញពីគំនិតទាំងនេះជាពិសេសក៏ចង់រួមចំណែកទៅលើការលក់ហើយនឹងការធ្វើទីផ្សារផងដែរជាពិសេសគឺចង់ជួយទៅដល់ម្ចាស់អាជីវកម្មដើម្បីបង្កើនការលក់ហើយគាត់ស្វែងយល់បន្ថែមអំពីតម្រូវការរបស់អតិថិជនឬក៏កម្រិតនៃអតិថិជនពួកគាត់ដែលវាស័ក្តិសមជាមួយនឹងផលិតផលរបស់ពួកគាត់ណាមួយសូមអរគុណចំពោះការចូលរួមរបស់បងប្អូនសូមធ្វើការចែករំលែកនៅក្នុងវីដេអូនេះប្រសិនបើមានចំណុចខ្វះខាតណាមួយជាចុងក្រោយសូមជូនពរបងប្អូនទាំងគ្នាមានភាពរីកចម្រើននៅក្នុងការប្រកបរបរអាជីវកម្មក៏ដូចជាមានសុខភាពល្អនិងជោគជ័យក្នុងជីវិតសូមអរគុណ